ើគ្នាលោកយុវតារាអភិការខាងកោសាំងជ័យបានដឹកនាំកម្លាំងនៅនាំនៅយកនៅជំនុំមើលដែលជួយដៃដល់វិរៈខាងលើយកមកកន្លែងដែលពួកគេប្រងយកពីសាបរបស់វិរៈខាងលើយកមកនោះនៅឯកុំសាលខ្លាំងណាស់គេប្រាប់តើខ្ញុំលក់តម្លៃ70រៀលហើយគេអាចមិនខ្សែលុយឲ្យគេ50រៀលហើយខ្ញុំខ្ញុំគេ20រៀលយកសាប់អាយផូន5លក់70រៀលណាចង់និយាយថាគឺគាត់កាត់ត70រៀលចឹងហើយខ្ញុំគិតតែជួយម៉េចខ្លួនគេអ្នកនោះគេប្រាប់ថាខ្ញុំលក់ទៅអានោះទូរស័ព្ទរបស់អ្នករីដងគ្រូបាទខ្ញុំមិនដាល់ទៅម៉េចI'm sorry.